សួស្តីអ្នកទាំងអស់គ្នាខ្ញុំអេនជីឡាណាមានសំណួរមួយដែលអតិថិជនសួរខ្ញុំគាត់សួរថាចេះបងតើខ្មែរនៅអាមេរិកស្អាតអត់សម្រាប់ខ្ញុំខ្មែរនៅអាមេរិកគឺអាក្រក់អូខេអានេះអត់មាននិយាយប្រអាប់ទេតែនិយាយដែលខ្ញុំឃើញការពិតពេលដែលខ្ញុំទៅផាកអញ្ចឹងណាខ្មែរសេរីប្រហែលជាចំណាស់ជាងខ្ញុំចាស់ជាងខ្ញុំណាភាគច្រើនអាក្រក់ទីដូចជនជាតិស្បែកខ្មៅអញ្ចឹងទី1ខ្មៅទី2កត្រេលកតលហើយអាក្រក់មែនទែនខ្ញុំនិយាយការពិតណាប៉ុន្តែខ្ញុំគិតថាគាត់មកនេះប្រហែលជាជំនាន់ដែលគាត់មកយូរហើយខ្ញុំគិតថាប្រហែលជាជំនាន់ខ្មែរក្រហមដែលប្តីប្រពន្ធអត់មានកាត់ខ្មៅសុទ្ធអញ្ចឹងខ្មែរសុទ្ធគឺខ្មៅហើយអត់ស្អាតទេអានេះប៉ុន្តែខ្មែរជំនាន់ក្រោយដូចជាមកសេរីខ្ញុំរៀងក្រាន់បើគឺស្អាតដោយសារខ្ញុំគិតថាខ្មែរកូនកាត់បើសិនជាខ្មែរកូនកាត់ដូចជាចិនដូចជាវៀតណាមអីគឺស្អាតពួកគាត់សស្គូឬមួយក៏និយាយទៅស្អាតទទួលយកបានសមរម្យប៉ុន្តែបើខ្មែរអត់កាត់ទេគឺខ្ញុំថាគិតថាក្រក់អានេះខ្ញុំនិយាយអ្វីដែលខ្ញុំមើលឃើញគឺខ្ញុំបានប្រអាប់ទេហើយមួយទៀតដូចខ្ញុំអញ្ចឹងខ្ញុំខ្មែរមែនប៉ុន្តែពេលដែលខ្ញុំទៅណាគេថាខ្ញុំខ្មែរគេថាខ្ញុំកូនចិនឬមួយក៏កូនយួនហើយគេថាខ្ញុំខ្មែរហើយអ្នកខ្លះគេថាចេះអេអ្នកឯងខ្មែរហើយនេះក៏អ្នកឯងសខ្ញុំថាអីខ្មែរស្អាតមកកណូអញ្ចឹងខ្មែរមានពីរប្រភេទបើសិនជាខ្មែរសុទ្ធគឺខ្ញុំអត់គិតថាស្អាតទេភាគតិចដែលស្អាតហើយនៅនេះចំណីអាហារវាតិចអញ្ចឹងទៅធ្វើឲ្យពួកគាត់ធាត់ឡើងគីឡូឡើងអីអញ្ចឹងហើយអ្នកមួយចំនួនអ្នកខ្លះគឺគាត់នៅធ្វើជាការដាំដំណាំដាំអីដែរណាទោះបីជានៅអាមេរិកប្រទេសទំនើបមែនប៉ុន្តែគាត់ធ្វើជាការដាំដុះដាំនេះដាំនោះទៅលក់នៅផ្សារមេឃផ្សារអីអញ្ចឹងណាអូខេអ្នកនរគ្នាហើយចុះអ្នកអាមេរិកមួយចំនួនគិតមិនដែរគិតដូចខ្ញុំអត់ប៉ុន្តែសម្រាប់ខ្ញុំអ្វីដែលខ្ញុំឃើញខ្មែរមកពីសេរីមុនគឺអាក្រក់លើកលែងតកូនកាត់ទេទោះបីជានៅស្រុកខ្មែរក៏ដោយខ្មែរសុទ្ធក៏វាអត់ស្អាតដែរប៉ុន្តែបើកូនកាត់ស្អាតអូខេអ្នកនរគ្នាគិតមិនដែរមួយទៀតណាកុំភ្លេចណា page Angela USA brand ចង់ទិញអីវ៉ាន់ទៅលក់តចង់ទិញអីវ៉ាន់ទៅប្រើប្រាស់ចង់ទិញក្រែមលាបមាត់ brand ល្បីៗដូចជា Dior YSL Givenchy តម្លៃក្រោមទីផ្សារ 50-60% ណាហើយអីវ៉ាន់គឺសុទ្ធទាំងអស់ហើយអីវ៉ាន់ដូចជាមាន Olay L'Oreal អីចឹងអ្នកនរគ្នាណាគឺអីវ៉ាន់ក្រោមទីផ្សារ 50% អ្នកនរគ្នាអាចយកទៅលក់យកទៅលាបលក់បន្តចំណេញបានលុយច្រើនកុំភ្លេចណាអ្នកនរគ្នា page Angela USA brand បាយបាយស្អាតអ្នកទាំងអស់គ្នា